ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើមាន់បំពង KFC ចាខ្ញុំមានមាន់ចំនួន1គីឡូមាន់នេះសម្រាប់ធ្វើ KFC ហ្នឹងខ្ញុំយកកផ្លូវវាណាផ្លូវនេះផ្លូវក្រោមផ្លូវលើសាច់វារាងក្រាស់អញ្ចឹងយើងត្រូវវាឲ្យរៀងឆៃចឹងណាដើម្បីឲ្យប្រឡាក់ទៅវាចូលគ្រឿងហើយនឹងពេលចៀនទៅវាយើងបំពងទៅវាឆាប់ឆ្អិនអានេះស្លាបចាអានេះស្លាបលើអានេះស្លាបក្រោមចាយកផ្នែកហ្នឹងដើម្បីចៀនទៅវាឆ្ងាញ់វាអហូបចាចំពោះគ្រឿងផ្សំដើម្បីប្រឡាក់មាន់ហ្នឹងខ្ញុំមានចានេះម្រេចសម្រេចមាត់ណាបងប្អូនមានម្រេចសមាត់អាចយកម្រេចខ្មៅក៏បានដែរតែត្រូវម្រេចមាត់តមកមានរ៉ូឌីស៊ុបខ្នុរនេះហ្នឹងហើយយកអារូបស៊ុបមាន់ក៏បានខ្ញុំមានស៊ុបមាន់យកអារូបជ្រូកមកក៏មិនអីដែរតមកអំបិលមាត់ហើយនឹងស្ករសិនណាដាក់ស្ករចំនួន2ស្លាបព្រាបាយលីនេះចំនួន2ស្លាបព្រាបាយដែរថាអំបិលម៉ត់ចានេះកន្លះស្លាបព្រាបាយចាម្រេចនេះចំនួន7 ស្លាបព្រាណាតមកយើងច្របល់ចូលគ្នាទៅបន្ទាប់ពីយើងប្រឡាក់វាចូលគ្រឿងអស់ហើយច្បាច់វាចូលគ្រឿងហើយយកដាក់នៅក្នុងទូទឹកកករយៈពេល2ទៅ3ម៉ោងឬមួយក៏បងប្អូនមានពេលច្រើនយើងអាចប្រឡាក់ទុកចោលចំនួន1យប់សិនណាដល់វាកាន់ទៅចូលគ្រឿងល្អបិទក្របទៅវាដាក់ចូលក្នុងទូទឹកកកចំនួន2ម៉ោងចានេះផ្នែកម្សៅចាំម្សៅខ្ញុំយកម្សៅស្រួយមួយផ្នែកលាយជាមួយនឹងម្សៅសាលីផ្នែកដែរឥឡូវនេះខ្ញុំវាល់ម្សៅហ្នឹងម្សៅស្រួយនេះចានចាចំណែកនេះម្សៅស្រូវសាលីចា2ចាននេះប៉ុន្តែខ្ញុំនឹងថែមវាចំនួនប៉ុណ្ណឹងទៀតម្សៅស្រូវសាលីនេះ2ចានកន្លុកតូចនេះចំណែកឯម្សៅស្រួយចំនួន2ចានកន្លុករឹងធំជាងអានឹងបន្តិចដើម្បីឥឡូវនេះខ្ញុំរោយវាចូលគ្នាណាចានេះដាក់ម្សៅទាំងពីរមុខហ្នឹងចូលគ្នាហើយតើយើងធ្វើការរែងដើម្បីវាចូលគ្នាល្អចាន់ម្សៅដែលយើងរោយចូលគ្នានេះវាចូលគ្នាអស់ហើយចាម្សៅក៏វាម៉ត់ផងដែរណាចាយើងធ្វើ
món KFC យើងត្រូវប្រើម្សៅរាងច្រើនបន្តិចណាព្រោះយើងត្រូវការក្លុកជាមួយមាន់ហើយមាន់នេះចំនួន1គីឡូវាច្រើនដែរឥឡូវចានេះផែម្សៅនេះពីមុខនេះវាកន្លះគីឡូចាបន្ទាប់ពី2ម៉ោងចាំខ្ញុំបង្ហាញអំពីរបៀបក្លុកម្សៅចៀនជាមួយនឹងសាច់មាន់របស់យើងចាបងប្អូននេះសាច់មាន់ដែលយើងប្រឡាក់ទុកហ្នឹងយកចេញមកហើយយើងធ្វើការក្លុកម្សៅចានេះម្សៅណាចានេះខ្ញុំគិតប្រាប់នេះគឺជាទឹកត្រជាក់ចាទឹកត្រជាក់ហ្នឹងកូនមួយចានណាដល់ទឹកត្រជាក់ដើម្បីម្សៅយើងវានៅស្រួយណាជ្រលក់ក្នុងម្សៅហ្នឹងចាំតមកជ្រលក់ជាមួយទឹកចាធ្វើអញ្ចឹងហើយយកទៅជ្រលក់ជាមួយម្សៅទៀតរោះវាតិចៗណាហើយយើងដាក់ក្នុងម្សៅចាយើងអាចជ្រលក់ម្ដងទៅពីរដងស្រេចទៅលើយើងមើលថាម្សៅនឹងវាជាប់នឹងសាច់មាន់របស់យើងច្រើនតិចប៉ុណ្ណាហើយយកជ្រលក់ទឹកម្ដងទៀតណានេះលក់រលាស់វាណាមួយដាក់ម្សៅម្ដងទៀតចានេះបានប៉ុណ្ណេះហើយរលាស់វានៅឲ្យម្សៅនេះវាជាប់នៅនឹងសាច់មាន់ប៉ុណ្ណេះហើយណាហើយយើងយកទៅបំពងជាមួយប្រេងឆាចាឲ្យវារៀងក្តៅល្មមណាកុំក្តៅពេកដាក់ចូលទៅចាំបន្ទាប់មកយើងធ្វើអញ្ចឹងបន្តទៀតរហូតដល់អស់មាន់ណាចាហើយធ្វើអញ្ចឹងដែរឲ្យអស់ហើយចាំពេលឆ្អិនខ្ញុំនឹងបង្ហាញបងប្អូនម្ដងទៀតហើយយើងត្រឡប់មកមើលវិសាសិនទៅចាចំពោះប្រេងឆាត្រូវដាក់ឲ្យច្រើនណាចំពោះយើងយកទៅបំពងចាឥឡូវម្ដុំនេះឆ្អិនណាស់ណាអានេះយើងស្រង់វាទុកបើស្រក់ខ្លាញ់ស្រក់នឹងសិនទៅយើងធ្វើការចៀនបន្តទៀតរហូតដល់អស់មើលនេះមកវាអញ្ចឹងម្សៅជាប់គ្នាប្រយហើយបងប្អូនចាមកបំពង KFC របស់ខ្ញុំចាឥឡូវខ្ញុំហាយសាច់ក្នុងឲ្យមើលថាវាឆ្អិនឬក៏យ៉ាងណាព្រោះនេះដាក់ភ្លើងចៀនហឹមល្មមចាបងប្អូននេះឆ្អិនអស់ណាក្នុងនេះឆ្អិនអស់ហើយ
ឲ្យចប់ប៉ុណ្ណឹងមកចាសសូមអរគុណបងប្អូនដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយជួយ Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗ